បាទគុំយើងគ្នាបាទដកប៉ះក្តារបាទមិនធឿនបាទសេរីចាស់បាទប៉ះក្តារសេរីថ្មីអាក្តាររន្ទះកាយចិនបាទមួយស្មើប៉ុន្តែធឿនគឺកាត់តែ3ម៉ែត្រក្រោយទេបាទធឿនយកតែ3ម៉ែត្រក្រោយទេហើយកាត់ខាងមុខ1ម៉ែត្រឲ្យកាយចិនវិញបាទអស់ណាស់បាទធឿនគឺយកតែ3ម៉ែត្រក្រោយណាខាងមុខគឺអត់ទេអត់យកទេបាទហើយគិតកាត់ឲ្យកាយចិន1ម៉ែត្រខាងមុខដូចគ្នាបាទដកប៉ះក្តារប៉ះក្តារធ្លាប់ស៊ីអហួរតូចដែរបាទក្តារនេះបាទធឿនដកមួយទៀតបាទតារន្ទះដាច់បាយបាទស្រួយស្រួយហ្នឹងបាទមកអា channel ក៏ពីណែផោះតូចអីណែកាមេរ៉ាមកពីស្ទូបូទូសាំជាងឯងស្រួយទេនេះជីដល់ស្មៃមិនចេះប្រើទៅនៅទៅនៅយើងសីបានអត់ដល់ទៀតបាទចូលមើលណាមកដាក់លេខទូរស័ព្ទហ្នឹងបានចុះឈ្មោះទៅវាជាប់បាននេះបានចុះបងសាកូន87 783 87 789 ចាញ់ក្រៅទៀតបាទលើលុយទៅបែរស៊ីអឡំដៃចេះពីបងធ្វើអីអស់ចាប់បងធ្វើមិនចូលជួយបងធ្វើចូលជួយបាយមាត់បងធ្វើទៀតនេះឯងបងធ្វើអ៊ូតពេកអត់ស៊ីគឺកតោពេលាមកទូទូទូចាចានេះឯងឯងគប់អត់វិញឯងអូគប់ហ្នឹងវិញអ៊ូតឡាចាប់ដបលអត់លីអាយ៉ាលេ34ចាញ់ឯងស្អីក្រៅបាទគេចង់ចាប់គេចូលធុះចូលហើយចូលហើយបាទនេះគូក្រាំខ្យងក្រាំខ្យងធំក្រឹងពេលអត់ដល់ទេបាទអូចំកលែងលុយបាទដល់ខ្សែបាទប៉ុន្មានហ្នឹងកែ7 អូចូលស្រុកខ្មែរបាទដាច់បាយបាទមុនធឿនសេរីចាស់បាទនៅតែល្អបាទអូចេញបាទអើយសบายបើច្រាស់ខ្លហើយចេញមកមុននេះចាំមកទៅអស់អត់ដល់លេបាទបាល់មិញបាទ3ម៉ែត្រក្រោយអត់ដល់លេបាទទៅខ្លីខ្លីវាទៅដល់ធឿនដាក់មកទៀតចេញទៀតបាទទៅមើលទៀតបាទចេញហើយបាទអងក៏គេនៅរីចាចឹងហើយអានេះទៅម្លឹងចេញទៀតអូចេញរហូតចេញមកបាល់មកបាល់រហូតដឹងមិនស្មានងល់ទេគឺអត់វិលឡាក់តាក់ច្រាមយ៉ាងឡាក់អត់ដល់ទៀតបាទអូទុកប៉ុន្មានទេ5ស្មើហើយ
ចំបាំងរាប់បាំងរាប់ក្រោយស្រុកខ្មែរបាទចំពីលើបាទ6បាទ6 5បាទ6ទល់នឹង5តែចិត្តណាស់ទៅបត់ជើងមកទប់ទឹកកាច់ស្មត់ក្នុងទឹកទឹកញៀនឆ្នាំមិនដឹងមែនទេវាអូគេអត់ដល់បុយទៅផ្ងាក្រោយអូស្លាប់តែឆ្កែនឹងស្លាប់តែឈឺ5 6ដូចេញពីកាយចិនបបតែត្រង់បើដាក់មកទៀតឲ្យឈឺដាក់មួយទៀតលោតចាក់មួយអត់ស៊ីទេចំក្តារដៃវិញចាក់មួយទៀតស្រួយស្រួយដាក់ទៅវិញទៀតឈឺកែងហ្នឹងដាក់វិញទៀតមកទៀតរត់ទៅស្រុកខ្មែរអត់ជួយហើយបាទជួយបាទរត់ទៅបាទស្រុកខ្មែរបាទរត់ទៅបាទដាច់បាយហើយបាទក្តារវិញជាងមកកន្លះម៉ែត្របាទតែមក្តារកន្លះម៉ែត្របាទដៃគាត់ខ្លីតគេក្តារវិញទៅបាទអូបាញ់កាលទៅចាំលេងអត់លេងមួយស្មានអាងោខ្លាយអាងោប៉ែអូពបចេញបាត់ហើយបន្ទុកហើយបាទល្អណាស់មកគ្រឹបនេះបាទ76ដាក់ស្វីចេញក្រៅមួយបាទដាក់ចោលបាទស្វីនេះបាទលឿនក្រោយឡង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 ដូចគ្នាដាក់មុខមួយចេះបានក្រោយផ្ទះមួយដាក់មួយទៀតសេះត្រង់ចង់ផុតក្រាដាក់មួយទៀតជោគបានចេញក្រៅបាត់ហើយបាទបើរ៉ាងនេះពីបើរ៉ាងពីកុលស្មាបាទអោជួយស្ដាំជួយស្ដាំវិកាយចិនទៅរត់ស្អិតមួយជួយស្ដាប់អត់ទាន់ទេទាន់ទៅយោចេញក្រៅបាទអូក្តារនេះស្រួយស្រួយហ្នឹងចូលល្អណាស់មកខ្សែត្រមព្រមស្រួយស្រួយបាទល្អមែនទេណាឥឡូវបន្ទុក7ស្មាដូបាទតែស្វីចេញពីនធឿនបាទពងគូខ្សែហ្នឹងបាទនេះអាយលីឡយទេណាដូរមួយទៀតបើមកខែលេខទូចេញក្រៅ4អងខ្ញុំដាក់ពី messenger ទុកឲ្យនេះញ៉ៅដល់ឆ្ងាយឆ្ងាយឆ្វេងស្ដាំឆ្វេងស្ដាំម៉ាត់ទៅម៉ាត់មកអត់ដល់ទេបាទមកកងនេះបាទចង់លមួយកពើបាទរត់ៗមកបាទដល់ហើយរត់ហើយងប់ហើយនេះទៅដួលហើយបាទជាបានតាមចិត្តបាត់ក្តារនេះបាទជាបានដាក់ទេលេបាល់ហើយបាទអូណាររាប់សិនហើយបាទរាប់មើលអស់ខ្លៅកាត់ពីថ្ងៃទៅ9 7ហើយចិន9ហ្នឹងបាទដាច់បាយហើយបាទពង10 17ពេលកាលអាខ្មៅចឹងដែរបើម
មកកយក្រោយកែងអូរត់ទៅបាទកែងទៅខែងមកបាទអូតបធៀបទេបាទសូនណាបាទសូន7អត់ដល់លេបាទម៉ាញខ្លាំងណាស់តើនិយាយរឿងកឡាវិញតើឲ្យមិញត្រូវលុកផ្ទះលុកដីអស់មិញ11 12តើឲ្យតយកអស់មែនទេលិចអូអស់ខ្លាំងដីហើយហើយវិញស៊ីសងលុយយកខ្លួនរីកមកវិញមកវាយកែអូជួយម៉ែវិញចេញទៀតអូមកទៅមកមកមិញនិយាយថាណាជន់ជើណាទេបាក់កែហើយកឡាកោមិញមកទៅកឡាបដាល់វិញស៊ីសងលុយស៊ីសងលុយលុយហើយឯធ្វើអាកោបៃបកែកពុកចាប់អញលិញតែអញប្រមូលអស់ដល់ក្តារនេះបាទកែងកែងក្រោយបាទមិនធឿនរត់ទៅរត់មកបាទយោរ៉ៃចំខ្សែបាទតែបីបីចឹងមកបានធឹមចេះស្អីរួមពួលមួយស្មើយាឯនឹងស្គាល់វាយទៅអស់ណាពីបីទៅគេមកណាបីមេក្នុងដៃគូហ្នឹងហើយអត់ទេអត់មានស្មាក់ខ្លៃលេខ្ញុំនៅពីលើនោះអាគេណាគេគេបាក់ចិត្តអត់ទៅពេជ្រក្តាប់ខ្ញុំបីមេហើយម៉ៅទៅយ៉ាងម៉េចអូដល់រត់ហ្នឹងមុំកែងមុំកែងបាក់មកអត់ទៅចាស់ហ្នឹងអត់ទៅចិត្តយកស្ទីមិនបាច់ឈរឈរបាត់មានអីទេនៅលុប្រាំអាតងោមកស្មាត់លើចុះមិនឃើញចឹងអាតងោមិនឮហៅច្នេះទេហ្នឹងហើយបើមើលអាតងោបើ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 ចេញក្រៅមកបន្ទុកឲ្យបង11បាទ11 7បាទវិញយកខ្វាយក្បាប់ហើយប៉ះតបោលលើទៀតបាទគេបោវាយ20 30នេះពង12បាទតែនេះលេខមកទុកចិត្តខ្លួនឯងដែរ12 7លុយយកឲ្យស្រីតបោចាក់ឡានហើយដាក់20000គាត់ជួយម៉ែហើយលើចឹកចិត្តយកឲ្យធំមកនិយាយប្រហែលនេះចាប់ស៊ីហើយកាចិនស៊ីហើយបាទបើអ្នកខ្លះជិះជិះកតោជិះតែតោធំធំអាអ្នកដើរទេទេជិះតែដើរជិះតែច្បាស់ជើងនេះចាយធំយ៉ាងអ្នកជិះតោនេះជិះតែជើងចាខ្ញុំនិយាយឲ្យយើងគេឲ្យយើងសមត្ថភាពអាដើរទូរស័ព្ទចាក់អេហើយដាក់ពីបើចំខ្សែបាទចេញអូចេញពីថតលាក់ពីថតឲ្យ3ណាខ្ញុំ3មេសមត្ថពីថតឲ្យចាប់ទៅមិនចេញទេទៅហើយបងពងឡើងទៅរ៉ែហើយហ៎ទៅកុកវិញហ៎ចាញ់ទៀតបងកាយហើយខ្ញុំសុំមិនឃើញអីគេហេអត់ដកនៅវិញណាមួយឈ្មោះអឡុងអាពេលអាជូមេមេលេអត់ជូគេលេអត់អត់លេអាជូជិះនេះហ៎ដកមួយស្មារតីវិញណាចូលមេជូគេលេអត់បើដេញមកទៅទៅឈឺអានណាគេឈឺអឡុងស៊ីពីអានណាអឡុងអឡុងទៅណាអឡុងតណាគេលេងមួយស្មៃមកជ្រើសជាទីខ្សាច់ត្រៃដកអាណាគេប្រើជាតិស្នេហ៍ខ្សាច់នៅណាស្រុកគេក្នុងនៅយូននៅយូនយូនណាគេលេងស៊ីនេះបីគ្រាប់វិញទៅជំនួសទៅគេទេទេមិនថាធេនរ៉ៃស្រីខូចហ៊ុំរ៉ៃខូចទេអត់មានហេតុទេគំថាហួរគេតតអីអូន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 ដល់ពងខ្មែរតែពងវៀតណាមអូនហ្នឹងហើយដាក់ពាក់ទៅពងតែពងហ្នឹងខូចពងគេលេងប្រភេទសិចពេល8នាទីសិចវត្តតែ3ទីសិច10គ្រាប់ហីដោតោដោមកបាន10ទីហ្នឹងមិន10គ្រាប់តែគ្រាប់អាចដាក់3គ្រាប់កន្លែងហ្នឹងស៊ីសងយើងកំណត់ដែរហ្នឹងអីតែពងតែពងហើយលេង30សិចតែពងតែពងជន់តោ
បើនិយាយរឿងខ្ញុំតោវាពីជួយមកស្រុកខ្មែរគាត់ហ៊ានលេងតែខ្ញុំខ្វាយវាងាប់ប្រជាមែនតែពីពុកយើងមិនហ៊ានខាត់វាលេងតុកដល់ក្តានដល់ឡងតែចាយអូអត់អត់តែខំវាយខ្ញុំអូចំខ្សែទៀតបាទរៀបរយបានរៀបរយបានចេញជំនាញបានទៅលើក្តារបាទអត់ឈ្នះក្តារទេបាទស៊ីផុយបាទមកទាំងហើមឆ្អិនមកពុះអូនធឿនមកធ្ងន់ណាបាទគាត់ធ្ងន់ណាស់ធឿនបាទ